សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះឆានែលសំចម្រើនសូមធ្វើមេរៀនបន្តទាក់ទងជាមួយនឹងមេរៀនស្តីពីមីក្រូសូហ្វ្វីសអេកសែលពីរបៀបសតទិន្នន័យរបៀបតម្រៀបទិន្នន័យច្រោះទិន្នន័យនៅក្នុងអេកសែលតើយើងត្រូវច្រោះទិន្នន័យយ៉ាងដូចម្តេចបាទកុំឲ្យខាតពេលយូរចឹងចូលក្នុងអេកសែលតែម្ដង បាទរបៀបសតនៅក្នុងទិន្នន័យគឺជាទិន្នន័យមួយដែលលក្ខណៈងាយស្រួលសម្រាប់យើងនៅពេលដែលយើងតម្រៀបវាហើយច្រោះវាតាមអ្វីដែលយើងចង់បានព្រោះនៅពេលដែលមានទិន្នន័យច្រើននេះក្នុងករណីដែលខ្ញុំលើកឧទាហរណ៍មកបង្ហាញនេះមានចំនួនតិចតែបើសិនជាមានចំនួនច្រើនវិញសួរថាតើយើងត្រូវធ្វើម៉េចដើម្បីមើលឲ្យអស់អញ្ចឹងយើងត្រូវសតវាយើងត្រូវតម្រឹមវាអញ្ចឹងរបៀបសតទិន្នន័យគឺចូលទៅក្នុង ដេតាហើយនេះចុចសតតែមុននឹងសតយើងត្រូវសិលេចទៅលើទិន្នន័យដែលយើងចង់បានសិនយើងសតទៅលើប្រភេតនៃទិន្នន័យប្រភេទណាជាលក្ខណៈសតតាមដេតណារៀបទិន្នន័យតាមការបរិឆេទរៀបទិន្នន័យតាមចំនួនទឹកប្រាក់ជាទឹកប្រាក់ខ្មែរជាទឹកប្រាក់ដុល្លារអញ្ចឹងយើងរៀបតាម វិធីសាស្ត្រហ្នឹងក៏បានចឹងតាមអ្វីដែលយើងចង់បានរៀបតាមពីតិចទៅច្រើនឬក៏ពីច្រើនទៅតិចទៅលើចំនួននៃចំណាយឬក៏យើងរៀបតាមថ្ងៃអញ្ចឹងខ្ញុំបង្ហាញលោកអ្នកអញ្ចឹងចុចselectខលិនដែលយើងចង់រៀបរួចហើយយើងចូលទៅក្នុងប៊ូតុងដេតាហើយយកពាក្យរៀបហើយរៀបអាចសតពី new ឬក៏ពី A ទៅ Z ហ្នឹងតាមលក្ខណៈរបស់យើងអញ្ចឹងនៅក្នុងករណីដែលយើងរៀបនៅពេលដែលយើងចង់តម្រៀបអញ្ចឹងមានន័យថាយើងចង់តម្រៀបក្នុងករណីទៅលើថ្ងៃវាចេញញូចាស់អញ្ចឹងយើងអាចចុចចាប់ពីថ្ងៃទី1ដេញតាម1ថ្ងៃ10 11 12 13តាមលក្ខណៈហ្នឹងឯង ថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3នៅពេលដែលយើងតម្រៀបទិន្នន័យនេះយើងចុចត្រង់ចំណុចហ្នឹងហើយវារត់អូតូម៉ាទិកទាំងសែលណាក៏វារត់ចូលដែរវាត្រូវតាមលក្ខណៈរបស់វារ៉ូទី1នេះគឺវាត្រូវគ្នាជាមួយនឹងរ៉ូនេះហើយរ៉ូអ៊ីនធឺណិតស្ប៉ិននេះវាត្រូវគ្នាជាមួយនឹងតម្លៃនេះអញ្ចឹងអ៊ីនធឺណិតស្ប៉ិនបាទអញ្ចឹង វាមានលក្ខណៈរបៀបរៀបរយចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី30ហ្នឹងមួយទៀតយើងអាចរៀបតាមចំនួនទឹកប្រាក់តាមលេខរៀងនៃទឹកប្រាក់អញ្ចឹងយើងអាចសិលេចដោយជ្រើសរើសទៅលើកាលោនៃទឹកប្រាក់ជារៀលទឹកប្រាក់ចំនួនទឹកប្រាក់ជារៀលអញ្ចឹងចុចពីតូចទៅធំឬក៏ពីធំទៅតូច ដេញតាមរហូតចុះក្រោមអញ្ចឹងយើងអាចចុចនេះពីធំទៅតូចនិងពីតូចទៅធំចំនួនទឹកប្រាក់ហើយចំនួនដុល្លារក៏ដូចគ្នានៅពេលដែលយើងសតបើតាមលំដាប់លំដោយនេះហើយវាអាចចូលទៅក្នុងបរិមាណដូចគ្នានឹងហើយវាច្រើនព្រោះដុល្លារចំនួនទឹកប្រាក់ជាខ្មែរយើងទូទាត់ជាប្រាក់ដុល្លារអញ្ចឹងបន្តមកទៀតខ្ញុំចង់បង្ហាញលោកអ្នកពីរបៀបនៃការសតទៅលើ multiple sort មានន័យថាជាងតម្រៀបទិន្នន័យចាប់ពី2ឡើងទៅដំបូងយើងតម្រៀបទិន្នន័យជាលក្ខណៈដោយបាយទៅលើកាលបរិច្ឆេទឬក៏ចំនួនបរិមាណនៃលុយចំណាយតែខ្ញុំចង់ឲ្យសិក្សាទៅលើ multiple sort មានន័យថាយើងចង់សតទៅលើថ្ងៃបរិច្ឆេទផងសតទៅលើបរិមាណនៃផងអញ្ចឹង ដើម្បីចូលទៅធ្វើនៅក្នុង multiple sort ទៅចុចទៅលើប៊ូតុងសតនេះរួចជ្រើសរើស level នេះជ្រើសរើស level អញ្ចឹងជ្រើសរើស level នៅក្នុងនេះគឺយើងអាច add level មកអាច add 3 4 ហ្នឹងទៅ 3 4 ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ចង់ឲ្យនេះធ្វើតែ 2 ទិន្នន័យយើងតែមានតិចអញ្ចឹងយើងអាចធ្វើបាន 2 អញ្ចឹងនៅក្នុងនេះ 2 ទី 1 យើង sort by date ចាប់ពី oldest to newest oldest to newest oldest to newest មានន័យថាចាប់ពីថ្ងៃទី 1 រហូតដល់ថ្ងៃទី 30 អញ្ចឹងវារត់តាមលំដាប់លំដោយ
hay bắt đầu mà tiết ở vía rốt tam mà máu bị tích tới tràn chẳng nơi ngày thì na để miền chập vía rốt tam ngày hái bàn vía chập đã rốt tam chùm nụn tắc prà chẳng bắt đầu bị nó mất chẳng chạy ok chập bị ngày thì muối ngày thì muối chùm nụn tắc prà để tôi chùm phọt vía hái ngày ngày thì đóm ngày thì đập muối ngày thì đập bí ngày thì đập bẫy hay tam lùm đào nơi chùm nún tắc prạ thằng ngọt nắng chân viên nắng chùm muối nắng này chân chân ai sọt bàn pi rồi biếp thằng ca sọt tên là này ốc quân chân chùm buka tam nán tu sân à video mê riêng tại tàu chùm muối nắng Microsoft Excel này ba xôm ốc quân xôm complete cho subscribe đảm bây tự bàn video thamay នឹងមេរៀនល្អៗតាក់ទងជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទសូមអរគុណ